ត្រូវតែស្នេហ៍ជនឯកឧត្តមសឹកប៊ុនណារដ្ឋលេខាធិការតំណាងឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានលើកឡើងថាក្រសួងសុខាភិបាលក៏សាងភាពជាដៃគូរឹងមាំរវាងវិស័យសុខាភិបាលសាធារណៈនិងឯកជនដើម្បីធ្វើឲ្យសុខភាពប្រជាជនកាន់តែល្អប្រសើរ ការថ្លែងរបស់ឯកឧត្តមសឹកប៊ុនណាបានយ៉ាងដូចនេះនាឱកាសដែរមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញអបអរសាទរខួបលើកទី9ឆ្នាំនាលងាកថ្ងៃទី5ចាគឺនាលងាកថ្ងៃទី2ខែធ្នូឆ្នាំ2023ដែលមានការអញ្ជើញចូលរួមពីអ្នកឧកញ៉ាលីយ៉ុងផាត់ ឯកឧត្តមរដ្ឋលេខាធិការបន្តថាក្រសួងសុខាភិបាលក្រោមការដឹកនាំរបស់ឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីបានដាក់ចេញនូវយុទ្ធសាស្ត្រគន្លឹះសំខាន់ៗដូចជាការពង្រីកកែលម្អរចនាសម្ព័ន្ធការបំពាក់ឧបករណ៍សម្ភារៈបរិក្ខារវេជ្ជសាស្ត្រការគ្រប់គ្រងឱសថឱ្យបានគ្រប់គ្រាន់ទាន់ពេលវេលាការពង្រឹងគុណភាពសេវាថែទាំសុខភាពនិងមន្ទីរពេទ្យបង្អែកដោយពង្រឹងទៅលើផ្នែកប្រតិបត្តិកម្មសង្គ្រោះបន្ទ
ភិបាលគ្រប់កម្រិតឆ្លៀតឱកាសនេះខ្ញុំសូមសម្ដែងនូវកោតសរសើរចំពោះមន្ទីរពេទ្យរាជាភ្នំពេញដែលបានរួមចំណែកជួយការងារសង្គមជាច្រើនដូចជាការប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងដែលកាចសាហាវជាពិសេសក្នុងអំឡុងពេលនៃការរាតត្បាតជំងឺ COVID-19 ការចូលរួមបរិច្ចាគឈាមដោយស្ម័គ្រចិត្តការអប់រំសុខភាពពិសេសស្រីដែលមានកូននៅត្រីមាសជាមួយនៅទី2នឹងការចូលរួមចំណែកនៅបទពិសោធន៍ដោយវិជ្ជាបណ្ឌិតជំនាញប្រចាំនៅមន្ទីរពេទ្យរាជាភ្នំពេញបន្ថែមពីលើនេះទៀតក៏មានការចូលរួមក្នុងព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍ SEA Games លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12កន្លងទៅថ្មីៗនេះដែលប្រជាជាតិកម្ពុជាធ្វើជាម្ចាស់ផ្ទះទទួលបានជោគជ័យដ៏ដងដំជាថ្មីម្ដងទៀតតាមនាមឲ្យក្រសួងសុខាភិបាលចំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ថ្នាក់ដឹកនាំបុគ្គលិកគ្រប់លំដាប់ថ្នាក់នៃមន្ទីរពេទ្យរាជាភ្នំពេញក៏ដូចជាមន្ទីរពេទ្យឯកជនដទៃទៀតព្រមទាំងទូអង្គពាក់ព័ន្ធទាំងអស់ដែលបានខិតខំចូលរួមវិនិយោគលើវិស័យសុខាភិបាលនៅកម្ពុជាដែលបានគោរពនិងអនុវត្តយ៉ាងម៉ឺងម៉ាត់នៃច្បាប់គោលនយោបាយអត្ថភាពនិងកំណែទម្រង់នានារបស់រដ្ឋាភិបាលប្រកបដោយស្មារតីក្រមសីលធម៌វិជ្ជាជីវៈមនសិការវិជ្ជាជីវៈក្នុងការចូលរួមចំណែកបម្រើសេវាសុខាភិបាលអសុខភាពជូនប្រជាជនប្រកបដោយគុណភាពប្រសិទ្ធភាពនិងគណនេយ្យភាពខ្ញុំក៏សូមជំរុញលើកទឹកចិត្តដល់មន្ទីរពេទ្យក៏ដូចជាទូអង្គពាក់ព័ន្ធទាំងអស់សូមប្រកាន់យកនូវស្មារតីភាពជាដៃគូល្អជាបន្តទៀតដើម្បីរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាទន្ទឹមគ្នានោះដែរវិជ្ជបណ្ឌិតនីវ៉ាត់អ៊ីនថារាវិជិននាយកមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញបានមានប្រសាសន៍ថាអរិយាពេល9ឆ្នាំមកហើយដែលមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញមើលថែសុខភាពប្រជាជនកម្ពុជារាប់លានអ្នកនិងផ្ដល់នូវសេវាថែទាំសុខភាពលំដាប់ពិភពលោកព្រមទាំងវិជ្ជសាស្ត្រដ៏ល្អដូចគ្នាទៅនឹងមន្ទីរពេទ្យបាងកកប្រទេសថៃដែរចំណែកលោកបណ្ឌិតណារិនតារាបុនជុងចម្រើននាយកប្រតិបត្តិក្រុមទី6 BDMS សង្កត់ធ្ងន់ថាបច្ចុប្បន្ននេះ BDMS គឺបានពង្រីកសមត្ថភាពបន្ថែមទៀតដោយទទួលបាននៅឧបករណ៍វិទ្យាសាស្ត្រកម្រិតខ្ពស់បន្ថែមទៀតឧទាហរណ៍យើងនឹងមាន3ចាគឺ Tesla MRI កម្រិតខ្ពស់នៅក្នុងត្រីមាសទី1ឆ្នាំ2024និងជួលអ្នកឯកទេសផ្នែកវះកាត់តូចបំផុតអ្នកឯកទេសបេះដូងថ្មីអ្នកឯកទេសត្រគាកនិងជង្គង់អ្នកឯកទេសខួរក្បាលនិងឆ្អឹងខ្នងនិងអនុឯកទេសជាច្រើនសម្រាប់តម្រូវការរបស់អ្នកជំងឺ។